ហេតុផលដែលអ្នកទាំងអស់នេះគួរតែមើល channel របស់ខ្ញុំហ្នឹងដោយសារតែខ្ញុំមិនមែនជាមនុស្សជំនាញក្នុងការធ្វើម្ហូបទេគ្រាន់តែខ្ញុំអាចច្នៃបានច្នៃពេលវេលាដើម្បីឲ្យលឿនធ្វើម្ហូបឲ្យលឿនកាន់តែឆាប់បានញ៉ាំកាន់តែចំណេញពេលវេលាយើងស្រួលទៅធ្វើការទៀតព្រោះយើងជាអ្នកធ្វើការដូចគ្នាយើងយល់ហើយសារៈបានតែ1ម៉ោងអាហ្នឹងហើយជាហេតុផលដែលក្នុងវីដេអូខ្ញុំទាំងអស់អត់មានម្ហូបណាពិបាកទេសិតតែស្រួលហើយចំណាយពេលប្រហែលជា10នាទីទៅ15នាទីគឺម្ហូបធ្វើហើយអត់មានយូរទេព្រោះតែយើងជាអ្នកធ្វើការយើងត្រូវការពេលវេលាដើម្បីទៅធ្វើការកន្លែងផ្សេងទៀតហើយថ្ងៃនេះខ្ញុំបានស្ងោរស្អំលាយស្លឹកបារនិងសាច់ជ្រូកចិញ្ច្រាំសម្រាប់គ្រឿងផ្សំអ្នកទាំងអស់គ្នាអាចមើលលើនេះបានខ្ញុំសរសេរឲ្យព្រោះខ្ញុំខ្ជិលរៀបរាប់ព្រោះវាខាត់ពេលគាត់រៀបរាប់សម្រាប់អ្នកចេះធ្វើម្ហូបនេះគេអាចថាខ្ញុំធ្វើខុសតែมันជាបញ្ហាទេគ្រាន់តែថាខ្ញុំធ្វើម្ហូបនេះខ្ញុំច្នៃធ្វើមិនឲ្យបានលឿនឆាប់បានហូបឆាប់បានញ៉ាំអាចទៅធ្វើការវិញព្រោះ1ម៉ោងគឺតិចខ្លាំងណាស់សម្រាប់អ្នកធ្វើការអញ្ចឹងបើសិនជាខុសអីអ្នកនរគ្នាអាចប្រាប់បានខ្ញុំនឹងកែគាត់ថាខ្ញុំធ្វើវីដេអូនឹងឡើងគឺដើម្បីជួយសម្រួលពេលវេលាអ្នកដែលអត់ចេះធ្វើម្ហូបទេអ្នកចេះក៏វាអាចសម្រួលបានដែរព្រោះការធ្វើម្ហូបរបស់ខ្ញុំគឺលឿនខ្លាំងមែនទេហើយបើខ្ញុំថាខុសគេក៏ដោយសារតែស្ងោរគឺគេដាំទឹកហើយបើគេដាក់សាច់ចូលប៉ុន្តែខ្ញុំអ្នកនរគ្នាឃើញគឺខ្ញុំចាក់ប្រេងហើយខ្ញុំឆាសាច់ចូលមុនសិនអានេះគឺជារបៀបធ្វើម្ហូបរបស់ម៉ាក់ខ្ញុំឃើញគាត់ធ្វើតាមពីខ្ញុំនៅទូចមកគាត់ឲ្យឆាសាច់ចឹងទៅវាឆ្ងាញ់ជាងស្ងោរអញ្ចឹងក៏ខ្ញុំសាកធ្វើទៅគឺវាបានផលមែនគឺឆ្ងាញ់ជាងស្ងោរដោយសារតែខ្ញុំដឹងថាពេលវេលាវាសំខាន់អញ្ចឹងហើយសូម្បីតែវីដេអូក៏ខ្ញុំមិនអាចធ្វើវែងដែរសូម្បី vlog ដែរលេងខ្ញុំធ្វើតែ10នាទីហ្នឹងគេធ្វើឡើង20 30ខ្ញុំធ្វើតែ10ហើយធ្វើម្ហូបខ្ញុំធ្វើអត់ដែរលើស5នាទីទេព្រោះខ្ញុំដឹងថាអ្នកទាំងអស់គ្នាមានពេលតែបន្តិចក្នុងការមើលទេអញ្ចឹងមើលហើយយកទៅធ្វើបានដូចគ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចចាប់អារម្មណ៍បានណាសូម្បីតែគ្រឿងទេសគ្រឿងស្ងួតក៏ខ្ញុំលាយហើយដែរបើខ្ញុំចាក់ចូលខ្ញុំមិនដាក់ម្ដងមួយទេដោយសារតែវាខាត់ពេលនឹងអង្គុយទៅបើកក្រោបដាក់ម្ដងមួយបើលាយហើយចាក់ចូលវូលឿនខ្លាំងហើយរបៀបធ្វើរបៀបកូលខ្ញុំមិនដែរលាក់ទេខ្ញុំដាក់នៅក្នុងនឹងទាំងអស់ខ្ញុំកាត់ទាំងអស់ខ្ញុំសុកចិត្តថតឡើងក្តៅទូរស័ព្ទហើយយកមកកាត់ឲ្យអ្នកទាំងអស់គ្នាមើលគឺខ្ញុំដាក់គ្រប់ប្លង់ទាំងអស់អត់មានបាត់ចន្លោះណាមួយទេអ្នកទាំងអស់គ្នាមើលតែគ្រឿងផ្សំហើយអាចមើលវីដេអូពីរបៀបឆាអីបានមើលហើយចប់ហើយអត់មានសំណួរអាចសួរខ្ញុំវិញបាន100ព្រោះអីខ្ញុំធ្វើគ្រប់អស់ហើយអស់ប្លង់ដាក់ឲ្យអត់មានប្លង់ណាទៀតទេបើអ្នកទាំងអស់គ្នាទៅមើលគេអាចច្រើនជាងនេះឬក៏អាចដូចជានេះផងព្រោះអ្នកចេះធ្វើម្ហូបច្រើនណាស់ហើយក៏គេផលិតមាតិកាធ្វើម្ហូបក៏ច្រើនដែរអញ្ចឹងរបៀបធ្វើច្រើនអ្នកទាំងអស់គ្នារើសទៅថាអ្នកណានេះចង់មើលអ្នកណាចង់មើលអ្នកលឿនមើលខ្ញុំមើលអ្នកយូរមើលគេវាថាមើលកំសាន្តមើលអ្នកផ្សេងទៅតែខ្ញុំឆ្នៃពេលវេលាខ្ញុំត្រូវការធ្វើឲ្យលឿនដើម្បីបានហូបហើយរដូវកាលនេះគឺយើងមិនសូវមានលុយទាំងអស់តែគ្នាហ្នឹងអញ្ចឹងយើងទិញគ្រឿងទិញអីយើងទិញឲ្យត្រឹមត្រូវណាកុំឲ្យខុសព្រោះខ្ញុំដាក់នៅលើនោះច្បាស់ហើយទិញទៅតាមហ្នឹងទៅគឺត្រូវហើយมันខុសទេទិញគ្រឿងម្ដងឲ្យត្រូវដោយសារតែមិនចង់ឲ្យខាតលុយអ្នកទាំងអស់គ្នាអត់ចេះធ្វើក៏អាចមើលវីដេអូខ្ញុំបានដឹងថាមានគ្រឿងអីគេខ្លះសង្ឃថាមិនបាច់ទៅសួរម៉ែទេឲ្យថាម៉ែថាអូយធំមិនចេះធ្វើម្ហូបចាំមើលតែវីដេអូខ្ញុំទៅហើយសម័យឥឡូវស្រួលចង់ចេះអីមើលតែ YouTube ទៅម្ហូបខ្លះក៏ខ្ញុំអត់ចេះដែរខ្ញុំមិនចេះទាំងអស់ទេខ្ញុំចេះអាណាខ្ញុំធ្វើអាហ្នឹងហើយម្ហូបសិតតែស្រួលធ្វើទៀតសិតតែម្ហូបប្រចាំថ្ងៃហើយម្ហូបខ្មែរទៀតខ្ញុំអត់ចេះម្ហូបអឺរ៉ុបទេចេះតែម្ហូបខ្មែរហើយម្ហូបប្រចាំថ្ងៃយើងធ្វើញ៉ាំនៅផ្ទះយើងថតខ្ញុំតាមពិតទៅការងារទាំងអស់ហ្នឹងគឺខ្ញុំឆ្លៀតទេបើខ្ញុំសួរតែខ្ញុំមានពេលតែនេះមកធ្វើឲ្យខ្ញុំគ្មានពេលតែនេះទេហើយអ្នកទាំងអស់គ្នាអាចសង្កេតមើលបានណាដែលខ្ញុំថាចំណេញពេលធ្វើម្ហូបលឿនហ្នឹងណាគ្រប់សកម្មភាពទាំងអស់គឺខ្ញុំធ្វើឲ្យបើខ្ញុំថតហើយម្ហូបនៅពេលដែលស្លគឺខ្ញុំរៀបចំគ្រឿងទុកជាស្រេចនៅចិត្តដៃទាំងអស់ខ្ញុំអត់មានរត់ឆ្វេងឆ្វាយដើម្បីទៅយកគ្រឿងទេគឺខ្ញុំទុកក្បែរដៃដើម្បីខ្ញុំស្រួលធ្វើអញ្ចឹងខ្ញុំថាខ្ញុំចំណាយពេលដល់10នាទីទៅ15នាទីដើម្បីធ្វើម្ហូបបានមួយមុខហើយវីដេអូហ្នឹងអត់មានអីច្រើនទេគឺខ្ញុំមករៀបរាប់ទុកសោកប៉ុណ្្នឹងឯងព្រោះខ្ញុំធ្វើវីដេអូទៅដើម្បីជួយសម្រួលហើយខ្ញុំអត់ចង់ទទួលពាក្យរិះគន់ទេមើលក៏មើលមិនមើលក៏អូសចេញទៅព្រោះធ្វើហើយតែកន្លងមកក៏អរគុណអ្នកដែលមើលរហូតដែរហើយអ្នកដែល comment សកម្មនេះខ្ញុំឃើញខ្ញុំដឹងថាអ្នកនរគ្នានៅតែគ្រប់ត្រូលខ្ញុំមានអ្នកគ្រប់ត្រូលមានអ្នកមិនចូលចិត្តចឹងណាព្រោះអីខ្ញុំធ្វើម្ហូបអត់សូវពាក់ស្រោមដៃប៉ុន្តែលាងដៃស្អាតទៅហត់ម៉េះ